មន្ត្រីជាន់ខ្ពស់ គណៈកម្មការរដ្ឋាភិបាលយល់ស្របនឹងលោកហ៊ុនសែនដែលជំរុញឲ្យមានការបើកគ្រឹះស្ថានអប់រំសិក្សាឡើងវិញដោយផ្អែកតាមស្ថានភាពជាក់ស្ដែងក្នុងតំបន់ឬខេត្តនីមួយៗដែលมันមានហានិភ័យនៃការឆ្លងវីរុសកូវីដ -19 នៅពេលនេះប្រធានគណៈកម្មាធិការនយោបាយនៃគណៈប្រតិភូតេជោតៃមូលដ្ឋានបដិបត្តិយ៉ងសង្គមារបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃទី31ខែសីហានេះថាកម្ពុជាអាចដំណើរការបើកសាលារៀនជាបណ្ដាបណ្ដាឡើងវិញបើផ្អែកទៅលើលក្ខខណ្ឌមួយចំនួនដូចជាការចាក់វ៉ាក់សាំងដល់គ្រូបង្រៀន សង្កនឹងតំបន់ដែលមិនមានការឆ្លងវីរុស Covid-19 ខ្ពស់រួមជាមួយការអនុវត្តវិធានការសុខាភិបាលថែមទៀតនោះបណ្ឌិតជងសង្គមបានបញ្ជាក់ថាបន្ទទូបីជាការសិក្សាត្រូវតែបើកដំណើរការឡើងវិញក្តីក៏គ្រឹះស្ថានអប់រំនីមួយៗត្រូវតែអនុវត្តវិធានការសុខាភិបាលឲ្យបានម៉ត់ចត់ទបិតកម្ពុជានៅពេលនេះមិនត្រឹមតែមានវីរុស Covid-19 ចាស់នោះទេប៉ុន្តែក៏មានវីរុសបំលែងថ្មីប្រភេទ Delta ដែលមានលក្ខណៈឆ្លងលឿននិងធ្ងន់ធ្ងរជាងមុនថែមទៀតផង លោកជូរមត្រៃហ៊ុនសែនបានបញ្ជាក់ខ្សែឥតសម្លេងនៅថ្ងៃទី31ខែសីហានេះថាហើយលោកក៏ចម្រុចឲ្យបើកគ្រឹះស្ថានសិក្សាឡើងវិញតាមទីតាំងជាក់ស្ដែងដែលមិនមានហានិភ័យនាំទៅដល់ការឆ្លងវីរុស Covid-19 នេះទេពីព្រោះ Covid-19 នេះឆ្លងតាមតំបន់មួយចំនួនតែប៉ុណ្ណោះមិនមែនជាជំងឺឆ្លងរាយដាលពេញផ្ទៃប្រទេសនោះទេ លោកហ៊ុនសានបញ្ជាក់ថាជំងឺនេះបានកើតឡើងច្បាស់នៅទីក្រុងនិងទីប្រជុំជនប៉ុន្តែនៅតាមទីជនបទមិនសូវមានការឆ្លងជំងឺនេះទេ។ដូច្នេះរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជួនណរ៉ុនត្រូវតែធ្វើការពិភាក្សាជាមួយនឹងមន្ត្រីតាមបណ្ដារាជធានីខេត្តផ្សេងៗនិងកំណត់ទីតាំងដែលมันមានហានិភ័យក្នុងការឆ្លងវីរុសនេះដើម្បីបើកដំណើរការសាឡារៀនដំណាក់កាលឡើងវិញតាមដំណាក់កាលឡើងវិញ កាលពីថ្ងៃទី20ខែមីនាឆ្នាំ2021ក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីជូនដំណឹងសម្រាប់ប្រកាសផ្អាកដំណើរការគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនគ្រប់កម្រិតជាបណ្ដោះអាសន្ននៅទូទាំងប្រទេសដើម្បីទប់ស្កាត់ការឆ្លងជំងឺ Covid-19 ចូលក្នុងសហគមន៍ជាទ្រង់ទ្រាយធំការផ្អាកគ្រឹះស្ថានអប់រំទូទាំងប្រទេសនេះធ្វើឡើងបន្ទាប់ពីមានការឆ្លងវីរុស Covid-19 ក្នុងប្រតិការសហគមន៍20កុម្ភៈ ដែលឆ្លងគ្រាដាល់ពេញផ្ទៃប្រទេសរហូតមកទល់នៅពេលនេះគណៈរដ្ឋាភិបាលកម្ពុជានៅមិនទាន់អាចប្រកាសបិទបញ្ចប់ព្រឹត្តិការណ៍សហគមន៍នេះនៅឡើយដែរក្រោយការផ្ទុះឡើងអស់រយៈពេលជាច្រើនខែកន្លងមក គ្រឹះស្ថានអប់រំយុវជននិងកីឡានៅថ្ងៃទី31ខែសីហានេះបានចេញសេចក្តីណែនាំស្តីពីការបង្រៀននិងរៀនតាមបណ្ដុំសម្រាប់គ្រឹះស្ថានសាធារណៈនិងអិគជននៅភូមិសាស្ត្រដែលមានហានិភ័យនៃហានិភ័យធៀបនៃការឆ្លងវីរុសកូវីដ19នេះ ក្រសួងបានលើកឡើងពីគោលការណ៍សំខាន់ៗ5ចំណុចពីការបង្រៀនតាមភូមិសាស្ត្រដែលមានហានិភ័យធៀបដូចជាការវិដម្លៃលើទីតាំងជាក់ស្ដែងការប្រៅវិធីនានាការសុខាភិបាលការរៀនតាមបណ្ដុំដែលមានសិស្សតិចជាង15នាក់ក្នុងវិធីនានាមួយចំនួនទៀតជាដើមកម្ពុជាមានគ្រឹះស្ថានសិក្សាទាំងគម្រិតមត្តេយ្យសិក្សានិងសាលារៀនចំណេះដឹងទូទៅសាធារណៈនិងឯកជនសរុបចិត15000គ្រឹះស្ថានក្នុងនោះសាលា តាមការសិក្សាសំទុះក្នុងនោះសាលាមតីសិក្សាចំនួន5800កន្លែងសាលាបឋមសិក្សាជាង7700កន្លែងអនុវិទ្យាល័យជាង1300កន្លែងនិងវិទ្យាល័យចំនួន672កន្លែងផងដែរ